ប្រវត្តិសំខាន់ដោយកលករកំទួយក្រហមគឺជា20ឆ្នាំកំពួរមានម៉ែត្រ3.65 គីឡូក្រាមមានក្រុមការដល់ពុំព្រៃកៅពុំសម័យសំពុំរោខេត្តស្វាយរៀងគឺក្រុមគុនបានចំនួន49ដងឈ្នះ40ចាញ់6ស្មើ3គ្រូគុនបានបញ្ចាក់ទីហុកគីចំនួន7ដងគ្រូគុនចំណោទចំនួនកលករផ្អមប្រមាណលទ្ធផលឈ្នះដែលធ្វើដោយសំឡេងបាទគុនគឺតាមរបៀបលើកទីប្រមាណគឺលោកអេផតថតក្លាប់អេផតកីឡាលោកស្រីនេះគឺបាទមកសូមស្វាគមន៍ដល់ក្រុមការកំគូលក្រហមនៃព្រះរាជាណាចក្រកម្ពុជាអ្នកលេខកណ្ដាលជុំគុំគឺសាពីសើរីឯក្រុមការកំគូលទីទីមានអាយុ28ឆ្នាំកំពូលមកចាប់ទៅក្នុង65គីឡូក្រាមដូចគ្នាគឺរកគុណបានចំនួន60ដងជាអ្នក40ចាំ15ស្មើហើយបច្ចេកទេសរបស់គេចំនួន17ដងលោកស្រីលីកញ្ញាក៏សូមស្វាគមន៍ដល់កម្មការបងប្អូនទីមកពីព្រះរាជាចក្រไทยរាជាចក្រជាបុណ្យព្រះមហាពុទ្ធបរិយជននេះវិជ្ជាប្រវត្តិរបស់ការបានសមាគមជូនសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិកម្ពុជាថៃមកលោកទេពមុន65គីឡូក្រាមកលករប្រគំរបស់រដ្ឋាភិបាលកម្ពុជាគឺសំសិទ្ធដែលមានកលករជើងទាវគឺជាថៃតាមមកពីប្រទេសថៃចាកការប្រទួតស្ថានដែលទៅ5ទឹកតាអរគុណទូនការជំនុំរបស់